បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនទាំងគ្នាមកមើលពីរបៀបមើលកវលកំប៉ុងភេសជ្ជៈរង្វាន់ដាស់អញ្ចឹងចំពោះភេសជ្ជៈដាស់ដែលត្រូវរង្វាន់ភាគច្រើនពេលដែលខ្ញុំទិញគឺខ្ញុំតែងតែចំណាំត្រង់កវលរបស់វានេះគឺបែរមកចំនឹងនេះ logo ដាស់នេះ8ម៉ោងនេះគឺបែរមកចំទៅនេះអញ្ចឹងភាគច្រើនឲ្យតែកវលវាបែរមកចំទៅនេះ បងប្អូនទិញទៅហើយសាកកោះមើលទៅភាគច្រើនគឺនឹងត្រូវរង្វាន់តែចំពោះការត្រូវនេះដឹកត្រូវប៉ុន្មានគឺខ្ញុំអត់ដឹងទេណាតែភាគច្រើនគឺត្រូវចាប់ពីមកកំប៉ុងឡើងអញ្ចឹងឥឡូវខ្ញុំទៅកោះឲ្យបុកម៉ែបងប្អូនទាំងអស់គ្នាបានមើលអញ្ចឹងបាទយើងទៅកោះមើលទាំងអស់គ្នាមើលថាត្រូវមែនអត់OK ឃើញនេះបាទនេះគឺត្រូវពិតពិត100%។